បាទជំរាបសួរបងប្អូនទាំងគ្នាបាទនេះនេះអីវ៉ាន់របស់យើងណាបាទដល់ថ្មីទៀតហើយបងណាបាទហ្នឹងនេះបាទហ្នឹងហើយនេះបាទនេះជា model ស៊េរីថ្មីណាបាទជាក្រុមហ៊ុន Quest បាទក្រុមហ៊ុន Quest ណាបាទនេះផលិតដោយក្រុមហ៊ុន Quest ផលិតផលរបស់ផ្ទះអាមេរិកបាទហ្នឹងហើយបាទនេះជា model X5 បាទណា X5 ID Max បាទហ្នឹងហើយ X5 ID Max បាទហ្នឹងហើយម៉ាស៊ីននេះគឺស្អាតជូនបងប្អូនណាហើយបងប្អូនអាតែងតែនិយមប្រើប្រាស់បាទហ្នឹងហើយអញ្ចឹងមកដល់ទៀតថ្មីទៀតហើយបងណាបាទហ្នឹងហើយ ម៉ាស៊ីននេះក៏ជាស៊េរីថ្មីដែរបាទជាស៊េរីថ្មីដែរណាបងប្អូនតែងតែកំងតែងទិញខាងខ្ញុំបាទណាបាទហ្នឹងហើយអញ្ចឹងគឺស្អាតណាបាទណាឈុតមានទាំងអស់ហ្នឹងបាទនេះណាបាទអញ្ចឹងនេះជាដងកាន់ណាបាទហ្នឹងហើយនេះខ្ចៅខ្សែសាកណាហ្នឹងហើយហើយដងកាន់នេះណាបាទដងកាន់គេគឺស្រួលប្រើណាស្រួលរៀបបាទនេះណាបាទនេះបាទបាទដងកាន់ណាបាទហ្នឹងហើយអានេះជាម៉ាស៊ីនបាទម៉ាស៊ីននេះបងប្អូនស្គាល់ហើយណាបាទនេះណាបាទបាទនេះបាទបាទហើយនេះថាសបាទថាសរបស់គេគឺខុសពីថាស X5 ធម្មតាបាទណាគឺស្អាតណាបាទនេះណាបាទនេះបាទគឺថាសនេះគឺខុសពី X5 ធម្មតាគឺស្អាតបាទនេះបាទណាបាទបាទហ្នឹងហើយអញ្ចឹងបងប្អូនអឺចង់បានបាទសូមបងប្អូនទៅខ្ញុំផ្ទាល់បាទធានាវ៉ាន់គឺដល់ដៃបងប្អូន100%ណាបងប្អូនបាច់ភ័យមិនបារម្ភទេបាទហ្នឹងហើយសម្រាប់ម៉ាស៊ីនដែលបងប្អូនចង់បានលើ model ណាមួយបាទហ្នឹងហើយសូមបងប្អូនទៅខ្ញុំផ្ទាល់បាទធានាវ៉ាន់គឺដល់ដៃបងប្អូន100%ណាបងប្អូនបាច់ភ័យមិនបារម្ភទេបាទហ្នឹងហើយអញ្ចឹងអីវ៉ាន់គឺធានាជូនបងប្អូនបាទបងប្អូននៅខេត្តណាតំបន់ណាក៏ដោយណាខាងខ្ញុំផ្សាយជូនបងប្អូនគ្រប់25ខេត្តក្រុងបាទហើយបងប្អូនទៅខ្ញុំលេខផ្ទាល់បាទហ្នឹងហើយអញ្ចឹងបងប្អូនចង់បានម៉ាស៊ីនណាមួយតម្លៃរៀងធូរថ្លៃណាបាទសូមបងខ្ញុំផ្ទាល់បាទធានាវ៉ាន់គឺតម្លៃបងប្អូនធានាតម្លៃគឺធូរថ្លៃយើងបងប្អូនបាទអញ្ចឹងបងប្អូនកត់លេខរបស់ខ្ញុំបានទុកទៅណាខាងខ្ញុំបាទនឹងផ្ញើជូនបងប្អូនគ្រប់25ខេត្តក្រុងបាទធានាលើការបែកបាក់បាត់បង់ខូចខាតលើវ៉ាន់បាទហ្នឹងហើយអញ្ចឹងការបង្ហាញរបស់ខ្ញុំក៏មានប៉ុណ្ណឹងបាទក៏សូមអរគុណប៉ុន្តែសារកាក់មកអរគុណមកការជាទិញបាទសូមអរគុណនិងសូមជម្រាបលាផ្នែកបាទ។